บักชมาสวิตซ์ส่งกรุ๊ปชมรีสูตรต่อปกหมายบองโอนออกเนจีไปเซกโกนสัตว์ต่างออกเนี่ยได้คอนโทรลในห้างหรือครูเสียโซโล่ทั้งนี้คือชมบ้านปอนน้องชมรีบัตรพอทำไมคือแมนิลาหรือบอกอันเดอร์มาชิกบักบักนี่คือออสจาเมนเทนแต่ลูกในบ้านเคยให้ตั้งปีปาร์ตี้ใบวันทั้งไงมันคือชมบ้านปอวิดีโอมวยเด็กชมสมัยตัวคือสมสมบทมวยตัวก็ขัดขีดเลยเป็นนี่ชมบ้านสัญญาทางหนึ่งโยมาเป็นนี่บ้านมาดอกของสต็อกไอបាច់នេះដែរពេលលោកអ្នកជឿតើនៅទូបានឌីវឌីរបស់វាជាពិសេសគឺឧបករណ៍របស់វាហើយចំពោះឧបករណ៍របស់វាគឺលោកអ្នកមិនបាច់ត្រូវការរៀបចំឬក៏ set up អីទេគឺខាងខាងរបស់ខ្ញុំបាទគឺបានរៀបចំរួចជាស្រេចសម្រាប់បងប្អូនអរគ្នាគឺបានធ្វើឲ្យរួចជាស្រេចអញ្ចឹងលោកអ្នកគ្រាន់តែជឿទៅយកទៅសម្ដែងតែម្ដងគាត់តែមើលថាត្រូវលេងមិនលេងមិនសម្ដែងតែម្ដងមិនបាច់ខ្វល់រឿងធ្វើទេគឺខ្ញុំធ្វើឲ្យហើយរួចជាស្រេចបាទអញ្ចឹងសង្ឃឹមថាលោកអ្នកនឹងជឿជាមួយនឹងក្បាច់នេះព្រោះក្បាច់នេះអស្ចារ្យមែនតើយើងអាចសម្ដែងជាមួយនឹងជប់ជិញវត្ថុអ្វីក៏បានដែរអាចលេងជាមួយនឹងបៀលេងជាមួយនឹងលុយឬក៏លេងជាមួយនឹងវត្ថុផ្សេងៗដែលលោកអ្នកចង់បានហើយនៅពេលបន្តិចទៀតលោកអ្នកនឹងទស្សនាជាមួយនឹងវីដេអូដែលគាត់សម្ដែងផ្ទាល់តែម្ដងចង់ដឹងយ៉ាងណាយើងរងចាំទស្សនាទាំងអស់គ្នាក្បាច់នេះពិតជាលុយមែនតើហើយបើលោកអ្នកចាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅខាងក្រោមឬក៏ inbox សួរតាម page ក៏បានដែរហើយពួកយើងក៏មានសេវាដឹកជញ្ជូនគ្រប់ខេត្តក្រុងតែម្ដងបាទប៉ុន្តែអត់តន់ចប់ទេយើងមើលទាំងអស់គ្នាពេលនេះលើដៃរបស់ខ្ញុំមានបៀជាមួយមួយស្លឹកជាមួយក្នុងសំសបត់មួយពណ៌ខ្មៅMagic Cup អូខេគឺជាបៀពណ៌ខៀវមើលទាំងអស់គ្នាដៃរបស់ខ្ញុំអត់មានអីទេមើលទាំងអស់គ្នាណា1 2 3វាក៏បានខ្លះទៅជាលុយមួយសន្លឹកហើយសំសបត់នេះគឺអត់មានអីទាំងអស់លុយនេះគឺជាលុយមែនតែនកដា20ដុល្លារបាទចឹងសូមរីករាយទស្សនាជាមួយនឹងវីដេអូសម្ដែងរបស់គាត់ទាំងអស់គ្នាបាទ Hi, I'm Julio Montero and this is Vanilla.